នៅពេលហ្នឹងព្រះអង្គក៏បែរប្រភពមក ចា ហើយសួរទៅបរិសុទ្ធថាតើចង់ឲ្យខ្ញុំធ្វើអ្វីសម្រាប់អ្នក ចា បរិសុទ្ធក៏បាននិយាយទៅកាន់ព្រះយេស៊ូវថាសូមទ្រង់ដែលជាស្ដេចលើអត់ទៅស្ដេចជួយប្រោះទូបង្គំឲ្យរួចផុតពីជំងឺនេះផង ចា ប៉ុន្តែនៅក្នុងគណៈពេលនេះអ្នកមីងបានស្រែកទៅដល់ព្រះយេស៊ូវឲ្យបានជួយហើយព្រះអង្គក៏បានជួយដែរ មកណាក៏ ប៉ុន្តែដោយសារតែរូបកាយរបស់យើង នៅពេលដែលមុនស្គាល់ព្រះអង្គយើងជាប់ចំណងបារៈ ចា តាមរយៈលោកគ្រូញាក់តាមរយៈបងប្អូនអរគ្នាបានមកអធិដ្ឋានឲ្យ ឥឡូវនេះ ទោះបីជារូបកាយរបស់យើងមិនបានមកសភាពដើមប៉ុន្តែយើងមានឈ្មោះនៅឯនគរឋានសួគ៌ ចាចា ពីព្រោះយើងមិនមែនជាព្រះទេបើយើងជួបព្រះផ្ទាល់ព្រះអង្គអាចធ្វើការបានទាំងអស់ប៉ុន្តែយើងមិនមែនជាព្រះប៉ុន្តែយើងជាសិស្សរបស់ផងព្រះអង្គគ្រាន់តែមកអធិដ្ឋានដើម្បីថ្វាយព្រលឹងវិញ្ញាណឲ្យទៅខាងខាងណាខាងព្រះឲ្យទទួលបាន ចា សេចក្តីសង្គ្រោះឥឡូវព្រលឹងវិញ្ញាណរបស់អ្នកមីងបានសង្គ្រោះហើយនៅពេលណាអ្នកមីង នៅពេលណាអ្នកមីងបានអស់ហៅថានិស័យសាច់ឈាមហើយអ្នកមីងទៅឯនគរឋានសួគ៌រាងកាយរបស់អ្នកមីងមិនមែនចឹងទេជើងដៃរបស់អ្នកមីងមិនមែនចឹងទេមានន័យថាម៉េចអ្នកមីងគឺពេញដោយរូបកាយភ្លឺដល់ឧត្តមណា ចា ដៃជើងកម្រើកបានទាំងអស់អញ្ចឹងណាហើយរូបកាយរបស់អ្នកមីងមិនមែនចឹងទៀតមិនមែនខ្មៅចឹងទេសស្អាត